nên ao sao tiếng lái sắt tiếng lái miền cài sinh khné miền sinh nhà đôi khné đôi giang phụ prom mẹ cài cả tê vật đá đại cài khăn bát thom ở trên nắp hùng nên chia với nhìn là thể tệ tị pì mà nên ao sao tiếng lái sắt tiếng lái miền cài đôi khné tại miền sinh nhà khóc khné đôi giang phụ áp hoa sạ tê vật đá nên chia với nhìn là thể tệ tị bảy mà nên ao sao tiếng lái sắt tiếng lái miền cài đôi khné miền sinh nhà đôi khné đôi giang phụ sụp phệ căn hạ tê vật đá nên chia với nhìn là thể tệ tị buồn mà nên ao sao tiếng lái sắt tiếng lái để con long nơi rupa sinh nhà đo nơi xịt đây vị nia này và để khẽ sinh nhà mình ban phơi tóc non chất nơi nia nát sinh nhà bàiประกาศtiếng phúng hai bори cam thảอามันមានទីបំផុតដូចនេះនេះហើយចូលដល់អាកាសានញ្ញយតនឈាននេះជាវិញ្ញាណថេតិទី5មនាលអវសោទាំងឡាយសត្វទាំងឡាយដែលកន្លងលើអាកាសានញ្ញយតនឈានដោយប្រការទាំងពួងហើយបរិកម្មថាវិញ្ញាណមិនមានទីបំផុតដូចនេះហើយចូលដល់វិញ្ញាណញ្ញយតនឈាននេះជាវិញ្ញាណថេតិទី6មនាលអវសោទាំងឡាយសត្វទាំងឡាយដែលកន្លងនៅវិញ្ញាណញ្ញយតនឈានដោយប្រការទាំងពួងហើយបរិកម្មថាវត្ថុតិចតួចមិនមានដូចនេះហើយចូលដល់អកញ្ចញ្ញយតនឈាននេះជាវិញ្ញាណថេតិទី7ធម៌ទាំង7នេះគួរកំណត់ដឹងធម៌7ដែលគួរលះបង់ទៅដោយម្ដេចខ្លះអនុស័យកិលេសជាគ្រឿងដេកត្រាំក្នុងសន្តាន7គឺកាមរាគិនុស័យ1បដិឃានុស័យ1ទិដ្ឋានុស័យ1វិជេកច្ឆានុស័យ1មានានុស័យ1ទវរាគិនុស័យ1អវិជ្ជានុស័យ1ធម៌ទាំង7នេះគួរលះបង់ធម៌7ជាចំណែកខាងសេចក្តីវិន័យតែដោយម្ដេចខ្លះអសធម្មធម៌របស់អសប្បុរស7មនាលអវសោទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកគ្មានសទ្ធាមួយជាអ្នកមិនខ្មាស់បាបមួយជាអ្នកមិនខ្លាចបាបមួយជាអ្នកចេះដឹងតិចមួយជាអ្នកខ្ជិលច្រអូសមួយជាអ្នកភ្លេចស្មារតីមួយជាអ្នកអត់ប្រាជ្ញាមួយធម៌ទាំង7នេះជាចំណែកខាងសេចក្តីវិន័យធម៌7ជាចំណែកវិសេសតើដោយម្ដេចខ្លះសត្វធម្មធម៌របស់សត្វបរោះ7មនាលអវសោទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមានសទ្ធាមួយជាអ្នកមានសេចក្តីខ្មាស់បាបមួយជាអ្នកមានសេចក្តីខ្លាចបាបមួយជាអ្នកចេះដឹងច្រើនមួយជាអ្នកប្រារព្ធព្យាយាមមួយជាអ្នកមានស្មារតីតម្កល់ភ្ជាប់មួយជាអ្នកមានប្រាជ្ញាមួយធម៌ទាំង7នេះជាចំណែកវិសេសធម៌7ដឹងបានដោយក្រតើដូចម្ដេចខ្លះសัพពរិសធម៌ធម៌របស់សត្វបរោះ7មនាលអវសោទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកដឹងធម៌មួយជាអ្នកដឹងអត្តមួយជាអ្នកដឹងខ្លួនមួយជាអ្នកដឹងប្រមាណមួយជាអ្នកដឹងកាលមួយជាអ្នកដឹងបរិស័ទមួយជាអ្នកដឹងបុគ្គលដតីដែលគួរសែបគប់មួយធម៌ទាំង7នេះដឹងបានដោយក្រធម៌7គួរឲ្យកើតឡើងតើដោយម្ដេចខ្លះសញ្ញា7ប្រការគឺអនិច្ចសញ្ញា1អនត្តសញ្ញា1អសុភសញ្ញា1អទីនវសញ្ញា1បហានសញ្ញា1វរេកសញ្ញា1និរោធសញ្ញា1ធម៌ទាំង7នេះគួរឲ្យកើតឡើងធម៌7ដែលគួរដឹងច្បាស់តើដូចម្ដេចខ្លះនិត្តសវត្ថុ7មនាលអវសោទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមានសេចក្តីពេញចិត្តខ្លាំងក្នុងការសមាទាននៅសិក្ខាសំបីតទៅកាលខាងមុខក៏នៅតែមិនលះបង់សេចក្តីពេញចិត្តក្នុងការសមាទាននៅសិក្ខាមួយជាអ្នកមានសេចក្តីពេញចិត្តខ្លាំងក្នុងការពិចារណានៅធម៌សំបីតទៅខាងមុខក៏នៅតែមិនលះបង់នៅសេចក្តីពេញចិត្តក្នុងការពិចារណានៅធម៌មួយជាអ្នកមានសេចក្តីពេញចិត្តខ្លាំងក្នុងការកម្ចាត់បងនៅអិច្ឆានិងតណ្ហាសំបីតទៅខាងមុខក៏នៅតែមិនលះបង់នៅសេចក្តីពេញចិត្តក្នុងការកម្ចាត់បងនៅអិច្ឆានិងតណ្ហាមួយជាអ្នកមានសេចក្តីពេញចិត្តខ្លាំងក្នុងការពួនសំងំសំបីតទៅខាងមុខក៏នៅតែមិនលះបង់នៅសេចក្តីពេញចិត្តក្នុងការពួនសំងំមួយជាអ្នកមានសេចក្តីពេញចិត្តខ្លាំងក្នុងការប្រារព្ធព្យាយាមសំបីតទៅខាងមុខក៏នៅតែមិនលះបង់នៅសេចក្តីពេញចិត្តក្នុងការប្រារព្ធព្យាយាមមួយជាអ្នកមានសេចក្តីពេញចិត្តខ្លាំងក្នុងការតាំងស្មារតីនិងភាពជាអ្នកមានប្រាជ្ញាចាស់ខ្លាស
សំបីតទៅការខាងមុខក៏នៅតែមិនលះបង់នៅសេចក្តីពេញចិត្តក្នុងការតាំងស្មារតីនិងភាពជាអ្នកមានប្រាជ្ញាចាស់ខ្លាមួយជាអ្នកមានសេចក្តីពេញចិត្តខ្លាំងក្នុងការចាក់ធ្លុះដោយទិដ្ឋិគឺឃើញច្បាស់នៅមគ្គសំបីតទៅការខាងមុខក៏នៅតែមិនលះបង់នៅសេចក្តីពេញចិត្តក្នុងការចាក់ធ្លុះដោយទិដ្ឋិមួយធម៌ទាំង7នេះគួរកំណត់ដឹងធម៌ទាំង7នេះគួរដឹងច្បាស់ធម៌7ដែលគួរធ្វើឲ្យជាច្បាស់តើដូចម្តេចខ្លះកម្លាំងរបស់ប្រខៃណាស្រប7មនាលអវសោទាំងឡាយសង្ខារទាំងពួងដែលភិក្ខុជាប្រខៃណាស្របក្នុងសាសនានេះបានឃើញថាមិនទៀងតាមសេចក្តីពិតដោយបញ្ញាដល់ប្រពៃមនាលអវសោទាំងឡាយក៏សង្ខារទាំងពួងដែលភិក្ខុជាខៃណាស្របបានឃើញថាមិនទៀងតាមសេចក្តីពិតដោយបញ្ញាដល់ប្រពៃនេះឯងចាត់ជាកម្លាំងរបស់ប្រខៃណាស្របព្រោះភិក្ខុជាខៃណាស្របអាស្រ័យនៅកម្លាំងនេះទើបបដិញ្ញានៅការអស់ទៅនៃអាសវៈទាំងឡាយថាអាសវៈទាំងឡាយរបស់អាត្មាអញអស់ហើយមួយមនាលអវសោទាំងឡាយមួយទៀតកាមទាំងឡាយមានឧបមាដូចរណ្ដៅដ៏ពេញដោយរងើកភ្លើងដែលភិក្ខុជាប្រខៃណាស្របបានឃើញតាមសេចក្តីពិតដោយបញ្ញាដល់ប្រពៃហើយមនាលអវសោទាំងឡាយក៏កាមទាំងឡាយមានឧបការៈដូចរណ្ដៅដ៏ពេញដោយរងើកភ្លើងដែលភិក្ខុជាប្រខៃណាស្របបានឃើញតាមសេចក្តីពិតដោយបញ្ញាដល់ប្រពៃនេះឯងចាត់ជាកម្លាំងរបស់ភិក្ខុជាប្រខៃណាស្របព្រោះភិក្ខុជាប្រខៃណាស្របអាស្រ័យនៅកម្លាំងនេះទើបបដិញ្ញានៅការអស់ទៅនៃអាសវៈទាំងឡាយថាអាសវៈទាំងឡាយរបស់អាត្មាអញអស់ហើយមួយមនាលអវសោទាំងឡាយមួយទៀតចិត្តរបស់ភិក្ខុជាប្រខៃណាស្របតែងអោនទៅរកវិវេកឈានទៅរកវិវេកបែរទៅរកវិវេកតម្កល់នៅក្នុងវិវេកត្រេកអរចំពោះក្នុងការចិញ្ចាកាមជាចិត្តប្រាសចៈធោទាំងឡាយដែលជាទីតាំងនៃអាសវៈដោយប្រការទាំងពួងមនាលអវសោទាំងឡាយក៏ចិត្តរបស់ភិក្ខុជាប្រខៃណាស្របដែលអោនទៅរកវិវេកឈានទៅរកវិវេកបែរទៅរកវិវេកតម្កល់នៅក្នុងវិវេកត្រេកអរចំពោះក្នុងការចិញ្ចាកាមជាចិត្តប្រាសចៈធោទាំងឡាយដែលជាទីតាំងនៃអាសវៈដោយប្រការទាំងពួងនេះឯងចាត់ជាកម្លាំងរបស់ភិក្ខុជាប្រខៃណាស្របព្រោះភិក្ខុជាប្រខៃណាស្របអាស្រ័យនៅកម្លាំងនេះទើបបដិញ្ញានៅការអស់ទៅនៃអាសវៈទាំងឡាយថាអាសវៈទាំងឡាយរបស់អាត្មាអញអស់ហើយមួយមនាលអវសោទាំងឡាយមួយទៀតសតិប្បដ្ឋានទាំង4ដែលភិក្ខុជាប្រខៃណាស្របបានចម្រើនអប់រំល្អហើយមនាលអវសោទាំងឡាយក៏សតិប្បដ្ឋានទាំង4ដែលភិក្ខុជាប្រខៃណាស្របបានចម្រើនអប់រំល្អនេះឯងចាត់ជាកម្លាំងរបស់ប្រខៃណាស្របព្រោះភិក្ខុជាប្រខៃណាស្របអាស្រ័យនៅកម្លាំងនេះទើបបដិញ្ញានៅការអស់ទៅនៃអាសវៈទាំងឡាយថាអាសវៈទាំងឡាយរបស់អាត្មាអញអស់ហើយមួយមនាលអវសោទាំងឡាយមួយទៀតឥន្ទ្រី5ដែលភិក្ខុជាប្រខៃណាស្របបានចម្រើនអប់រំល្អហើយមនាលអវសោទាំងឡាយក៏ឥន្ទ្រី5ដែលភិក្ខុជាប្រខៃណាស្របបានចម្រើនអប់រំល្អនេះឯងចាត់ជាកម្លាំងរបស់ភិក្ខុជាប្រខៃណាស្របព្រោះភិក្ខុជាប្រខៃណាស្របអាស្រ័យនៅកម្លាំងយ៉ាងនេះទើបបដិញ្ញានៅការអស់ទៅនៃអាសវៈទាំងឡាយថាអាសវៈទាំងឡាយរបស់អាត្មាអញអស់ហើយមួយមនាលអវសោទាំងឡាយមួយទៀតភោឈង្គៈទាំង7ដែលភិក្ខុជាប្រខៃណាស្របបានចម្រើនអប់រំល្អហើយមនាលអវសោទាំងឡាយភោឈង្គៈ7ដែលភិក្ខុជាប្រខៃណាស្របបានចម្រើនអប់រំល្អនេះឯងចាត់ជាកម្លាំងរបស់ភិក្ខុជាប្រខៃណាស្របព្រោះភិក្ខុជាប្រខៃណាស្របអាស្រ័យនៅកម្លាំងនេះទើបបដិញ្ញានៅការអស់ទៅនៃអាសវៈទាំងឡាយថាអាសវៈទាំងឡាយរបស់អាត្មាអញអស់ហើយមួយមនាលអវសោទាំងឡាយមួយទៀតមគ្គប្រកបដោយអង្គ8ដ៏ប្រសើរដែលភិក្ខុជាប្រខៃណាស្របបានចម្រើនអប់រំល្អហើយមនាលអវសោទាំងឡាយក៏មគ្គប្រកបដោយអង្គ8ដ៏ប្រសើរដែលភិក្ខុជាប្រខៃណាស្របបានចម្រើនអប់រំល្អនេះឯង
จัดเจียกำลังระบอบปิโคเจียประไคนาสรอบเพราะปิโคเจียประไคนาสรอบอาศัยในกำลังนี้เติบได้ญาฉบับในการออกเตอในอาสวะแตงลายถ้าอาสวะแตงลายระบอบอาตมาอันออกหายหมวยโทษแตงปรำปีนี้กูโทษเจฉบับโทษแตงจัดสับนี้เจโทปิดโทแมนโทเตียงตอดมันแปรปรูจียังดอกไตลายได้พระธากดบานตราดังหายโดยประเพยโดยประกาศโดยชนะจับปัทธรรมเพียรวเรโทปรำใบมีอุปการะจรานโทปรำใบกูจำรานโทปรำใบกูกำนัดดังโทปรำใบกูแหลบบ้องโทปรำใบจีจำนายในสิกไดวิเนียโทปรำใบจีจำนายวิเศษโทปรำใบตราดังบานโดยกรอโทปรำใบกูเอากาดหลังโทปรำใบกูดังฉบับโทปรำใบกูโทอเจฉบับโทปรำใบมีอุปการะจรานตาโดยมาได้คละให้ปรำใบประกาปัจจัยปรำใบประกาโรเมงประประเตอดำใบบานในปัญญาเจียขังดามในแม่กับปรามจริยะได้คล้วนมันตอนบานดำใบเฟอปัญญาได้คล้วนบานศพหายเอาเจียพโยเพียบทมตุลีจำรานบริโบลางให้ปรำใบประกาปัจจัยปรำใบประกาโนตาโดยมาได้มณีอาวุโสแต่งหลายปีเขาครองศาสนานี้บานโจเตออาศัยในหนึ่งครูหรือสัพพมจารีบุคคลนามุยกูจิตีกรบบ้านดำกอลจมปูในเหตุหนึ่งเอาตะปะเอาเมียนกำลังพองในสิกไดสรลังหนึ่งสิกไดกรบพองขนองครูหรือสัพพมจารีบุคคลนิเจียให้ตีมุยเจียปัจจัยตีมุยโรเมงประประเตอดำใบบานในปัญญาเจียขังดามในแมกปรามจารียะได้คล้วนมันตอนบานดำใบเฟอปัญญาได้คล้วนบานศพหายเอาเจียพโยเพียบทมตุเลียจำรานบริโบลางโลปิโคนุโจเตออาศัยหนึ่งกรูนุหรือสัพพมจารีบุคคลนามวยได้กูจิตีกรบนุให้ดำกอลจมปูในเหตุหนึ่งเอาตะปะดอมินกำลังพองในสิกไดสรลังหนึ่งสิกไดกรบพองขนองครูหรือสัพพมจารีบุคคลบานโจเตอสะซูปีกรัวหนึ่งครูหรือสัพพมจารีบุคคลแต่นุตามการดอกกูถาบ่เปิดโลกดอยจำรานวัตถุนี้โดยมาได้วัตถุนี้มีประโยชน์โดยมาได้ครูหรือสัพพมจารีบุคคลดอมีอายุแต่นุบานบางบางหายสิกไดได้กำบางพองบานเฟอสิกไดได้เจริญอ่อยแหลพองบานบรรทุบ้องในสิกไดสองไซขนองโทแต่งลายได้กูสองไซดอกจรานพองดาวปิโคนุนิเจียให้ตีมวยปัจจัยตีปีระเมงประประเตอดำใบบานในปัญญาเจียขังดามในแม่กับปรามจารียะได้คล้วนมันตอนบานดำใบเฟอปัญญาได้คล้วนบานศพหายอ้อยเจียพโยเพียบทมตุเลียจำรานบริโบลางปิโคนุบานสดับโทนุหายก็บานบริโบโดยสิกได้สงบสงัดตีประกาคือสงัดกายมวยสงัดเจ็ดมวยนิเจียให้ตีใบปัจจัยตีใบระเมงประประเตอดำใบบานในปัญญาเจียขังดามในแม่กับปรามจาริยะได้คล้วนมันตอนบานดำใบเฟอปัญญาได้คล้วนบานศพหายเอาเจียพโยเพียบทมตุลีจำรานบริโบลางมณีอาวุโสแต่งหลายมุยเตียดปิโคเจเนเมียนเซลซึ่งรวมขนองปาติมอกขสังวรเซลบริโบโดยอาจาระนังโกจาระเจเนเคยไพ่ขนองโตสมบัยบันติบันตุยสมาเตียนศึกษาขนองสขาบอดแต่งหลายนิเจียให้ตีบุญปัจจัยตีบุญระเมงประประเตอดำใบบานในปัญญาเจียขังดามในแม่กับปรามจาริยะได้คล้วนมันตอนบานดำใบเฟอปัญญาได้คล้วนบานศพหายเอาเจียพโยเพียบทมตุลีจำรานบริโบลางมณีอาวุโสแต่งหลายมุยเตียดปิโคเจียปหุโสดใจจำในพุทธวจนะได้คล้วนบานสดับหายสันซ้อมตกในพุทธวจนะได้คล้วนบานสดับหายโทษแต่งลายหน้าปีรอบอดดามปีรอบอดกันดาปีรอบอดจ่องประกาศในปรามจาริยะพร้อมแต่งอัดหนึ่งจริงจีเนะอ้อยบริสัทบริโบแต่งออกโพได้เมียนสเพียบโดยชนะปิโคโนเองก็บานสดับจรานบานจำตกจำรอดมอดจำจอบขนองจัดบานจัดทลุละอโดยจัดเทนิเจียให้ตีปรามไปใจตีปรามระเมงประประเตอดำใบบานในปัญญาเจียขังดามในแม่กับปรามจาริยะได้คล้วนมันตอนบานดำใบเฟอปัญญาได้คล้วนบานศพหายเอาเจียพโยเพียบทมตุเลียจำรานบริโบลาง
มณีอาวุโสแต่งหลายมวยเตียดปีเขาเนี่ยมีสิกระไดพิเยี่ยมประรบดับใบแลบบองเลยโทแต่งหลายจีอากุศลดับใบยังโทแต่งหลายจีกุศลอ่อยกาดล้างเจียเนี่ยมีกำลังมีพิเยี่ยมปรังปรายชอบจวนบรรดาเจ้าในทุเรศขนมโทแต่งหลายจีกุศลนี่เจียให้ตีประมวยไปใจตีประมวยระเมงประประตูดับใบบานในปัญญาเจียขังดามในแม่กับปรามิจาริยะได้คล้วนมันตอนบานดับใบเพื่อปัญญาได้คล้วนบานศพหายเอาเจียพโยเพียบทมตุลีจำรานบริโบลางมณีอาวุโสแต่งหลายมวยเตียดปิโคเจเนมีนสมาร์ดได้ประกอบโดยสมาร์ดได้หนึ่งเพียรเจเนมีนปลายญาจักขลาดอกพงฟวนึกเคยในอมเปอร์ได้คล้วนเพื่ออยู่ไข่พองในสมได้ได้คล้วนในยัยรุ่ยอยู่ไข่พองในเจียแฮดตีปรำปีไปใจตีปรำปีประประตูดับใบบานในปัญญาเจียขังดามในแม่กับปรามิจาริยะได้คล้วนมันตอนมานดับใบเพื่อปัญญาได้คล้วนบานศพหายเอาเจียพโยเพียบทมตุลีจำรานบริโบลางมณีอาวุโสแต่งหลายมวยเตียดปิโคเจเนปิจารณาเคยในตีกาตีระลดขนมโอปาเตียนคานแตงปรามผ่ารูปโดยชนะแฮดเจตีการประบอรูปโดยชนะการระลดเตอในรูปโดยชนะเวทเนียโดยชนะแฮดเจตีการระบอเวทเนียโดยชนะการระลดเตอในเวทเนียโดยชนะสัญญาโดยชนะแฮดเจตีการระบอสัญญาโดยชนะการระลดเตอในสัญญาโดยชนะสังขารแต่งหลายโดยชนะแฮดเจตีการระบอสังขารแต่งหลายโดยชนะการระลดเตอในสังขารแต่งหลายโดยชนะวิญญาณโดยชนะแฮดเจตีการในวิญญาณโดยชนะการระลดเตอในวิญญาณโดยชนะนี่จะแฮดตีปรำใบปัจจัยตีปรำใบระเมงประประตูดับใบบานในปัญญาเจียขังดามในแม่กับปรามิจาริยะได้คล้วนมันตอนบานดับใบเพื่อปัญญาได้คล้วนบานศพหายเอาเจียพโยเพียบทมตุลีจำรานบริโบลางทัวแตงปรำใบนี้มีอุปการะจรานทัวปรำใบได้กู้จำรานแต่โดยมาได้คล้าเพลย์ดอประสาประกอบได้อมปรำใบคือสิกได้โยเตรมวยสิกได้เตรรีเตรมวยนิเยเตรมวยทเวกางเงเตรมวยจิงจำชีวิตเตรมวยจีเยี่ยมเตรมวยการระลึกเตรมวยการตั้งจิตหนึ่งเตรมวยโทแตงปรำใบนี้กู้จำรานโทปรำใบได้กู้กำนัดดังตาโดยมาได้คล้าโลกโทปรำใบประกาคือเมียนเลียบมวยอัดเลียบมวยเมียนยัวมวยอัดยัวมวยสิกได้นันเตียมวยสิกได้สสาวมวยซอกมวยตกมวยโทแตงปรำใบนี้กู้กำนัดดังโทปรำใบได้กู้แล้วบองตาโดยมาได้คล้าสเพียบได้ข้อปรำใบยางคือสิกได้เคยข้อมวยสิกได้เตรีข้อมวยโปลเปียข้อมวยทเวกางเงข้อมวยจิงจำชีวิตข้อมวยเจียเยี่ยมข้อมวยการระลึกข้อมวยการตั้งจิตข้อมวยโทแตงปรำใบนี้กู้แล้วบองโทปรำใบจีจำนายในสิกได้วิเนียตาได้มาได้คลาก็ใส่ตาวัดโทแฮดในบุคคลเชื่อปรำใบยางมณีอาวุโสแต่งหลายปิโคขนองศาสนานี้เจเนตรเทวกางเงียปิโคโนมีนกลมนัดยังในทางอาตมาอันหนึ่งเตรเทวกางเงียหนึ่งอันแต่กาเบออาตมาอันเทวกางเงียเต๋อกายหนึ่งหลุมบ่าเบอโดยชนมีนแต่อาตมาอันดิสันปิโคโนก็ได้เต๋อมันบานประรบสิกได้จีเยี่ยมดับใบดาลในกุนโทได้คล้วนมันตอนดอลดับใบตราดังในกุนโทได้คล้วนมันตอนตราดังดับใบทั่วเจจบ้าในกุนโทได้คล้วนมันตอนทั่วเจจบ้านี่เจียโกไซตวัตโทตีมวยมันนี่อาวุโสแต่งหลายมวยเตียดกางเงียได้ปิโคทั่วรุ่ยหายปิโคโนเมียนกำนัดยังในถาอาตมาอันทั่วกางเงียรุ่ยหายแต่ถ้ากาได้อาตมาอันทั่วกางเงินลูกเองกายก็หลงบ้าเบอร์โดยชนเมียนแต่อาตมาอันเด็กสันปิโคโนก็เด็กเต๋อมันบานประรบสิกได้จีเยี่ยมดับใบทั่วเจจบ้าในกุนโทได้คล้วนมันตอนบานทั่วเจจบ้านิเจียโกไซตวัตโทตีปีมันเนียอาวุโสแต่งหลายมวยเตียดปิโคเตอได้แต่การเผลอปิโคโนเมียนกลมนัดอย่างนิทาอาตมาอันเตอได้แต่การเผลอหนึ่งเองแต่กาเบออาตมาอันได้แต่การเผลอโนกายหนึ่งหลุมบาเบอโดยชนเมียนแต่อาตมาอันเด็กสันปิโคโนก็ได้เต๋อมันบานปรองเปรียบสิกได้จีเยี่ยมดับใบทั่วเจจบ้าในกุนโทได้คล้วนมันตอนบานทั่วเจจบ้า
នេះជាកុសលតវត្ថុទី3មនាលអវុសោទាំងឡាយមួយទៀតភិក្ខុបានដើរទៅកាន់ផ្លូវរួចហើយភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាអញបានដើរទៅកាន់ផ្លូវរួចហើយតែការដែលអាត្មាអញដើរទៅកាន់ផ្លូវនោះឯងកាយក៏លំបាកបើដូច្នោះមានតែអាត្មាអញដេកសិនភិក្ខុនោះក៏ដេកទៅមិនបានប្រុងប្រៀបសេចក្តីព្យាយាមដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាកុសលតវត្ថុទី4មនាលអវុសោទាំងឡាយមួយទៀតភិក្ខុដើរទៅបណ្ឌបាតក្នុងស្រុកឬនិគមមិនបានភួយជន់សាមងឬថ្លៃថ្លាល្មមនឹងឆ្អែតគ្រប់គ្រាន់បានភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាអញកាលដើរទៅបណ្ឌបាតក្នុងស្រុកឬនិគមមិនបានភួយជន់សាមងឬថ្លៃថ្លាល្មមនឹងឆ្អែតគ្រប់គ្រាន់បានហើយកាយរបស់អាត្មាអញនោះនឿយហត់ជាកាយមិនគួរនឹងប្រកបការងារបានបើដូច្នោះមានតែអាត្មាអញដេកសិនភិក្ខុនោះក៏ដេកទៅមិនផ្ដួចផ្ដើមសេចក្តីព្យាយាមដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនទាន់បានធ្វើឲ្យជាច្បាស់នេះជាកុសលតវត្ថុទី5មនាលអវុសោទាំងឡាយមួយទៀតភិក្ខុដើរទៅបណ្ឌបាតក្នុងស្រុកឬនិគមក៏បានភួយជន់សៅមងឬថ្លៃថ្លាល្មមនឹងឆ្អែតគ្រប់គ្រាន់បានភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាអញកាលដើរទៅបណ្ឌបាតក្នុងស្រុកឬនិគមបានភួយជន់សៅមងឬថ្លៃថ្លាល្មមនឹងឆ្អែតគ្រប់គ្រាន់ហើយកាយរបស់អាត្មាអញនោះធ្ងន់ជាកាយមិនគួរនឹងប្រកបការងារបានទំនងដូចជាសណ្ដែករាជមាសដែលត្រូវទឹកហើយបើដូច្នោះមានតែអាត្មាអញដេកសិនភិក្ខុនោះក៏ដេកទៅមិនបានផ្ដួចផ្ដើមសេចក្តីព្យាយាមដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាកុសលតវត្ថុទី6មនាលអវុសោទាំងឡាយមួយទៀតភិក្ខុជាអ្នកកើតអាពាធបន្តិចបន្តួចសោះទេភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាអញជាអ្នកទៅនឹងកើតអាពាធនេះមានប្រមាណតិចទេតែអាពាធគួរនឹងសំងំដេកបើដូច្នោះមានតែអាត្មាអញដេកសិនភិក្ខុនោះក៏ដេកទៅដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាកុសលតវត្ថុទី7មនាលអវុសោទាំងឡាយមួយទៀតភិក្ខុទៅតែនឹងបានជាសះស្បើយពីជំងឺថ្មីភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាអញជាសះស្បើយពីជំងឺថ្មីហើយឯកាយរបស់អាត្មាអញក៏នៅតែទុពលភាពមិនគួរប្រកបការងារបាននៅឡើយណាហើយចុះអាត្មាអញដេកសិនភិក្ខុនោះក៏ដេកទៅមិនបានប្រុងប្រៀបសេចក្តីព្យាយាមដើម្បីបានដល់នៅគុណធម៌ដែលខ្លួនមិនតាន់បានដល់ដើម្បីត្រាស់ដឹងគុណធម៌ដែលខ្លួនមិនតាន់ត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាកុសលតវត្ថុទី8ធម៌ទាំង8នេះជាចំណែកនៃសេចក្តីវិន័យធម៌8ជាចំណែកវិសេសតើដូចម្ដេចខ្លះអារភវត្ថុហេតុនៃការប្ររពសេចក្តីព្យាយាម8មនាលអវុសោទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកត្រូវធ្វើការងារភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាអញនឹងត្រូវធ្វើការនឹងឯងតែកាលបើអាត្មាអញធ្វើការងារទៅហើយមិនងាយនឹងធ្វើទុកក្នុងចិត្តនៅពាក្យព្រានប្រដៅរបស់ព្រះពុទ្ធទាំងឡាយបានឡើយបើដូច្នោះមានតែអាត្មាអញនឹងតាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នៅគុណធម៌ដែលអាត្មាអញមិនទាន់បានដល់ដើម្បីត្រាស់ដឹងនៅគុណធម៌ដែលអាត្មាអញមិនទាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលអាត្មាអញមិនតាន់បានធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលអាត្មាអញមិនតាន់បានធ្វើឲ្យជាច្បាស់ភិក្ខុនោះក៏តាំងសេចក្តីព្យាយាមដើម្បីដល់នៅគុណធម៌ដែលខ្លួនមិនតាន់បានដល់ដើម្បីត្រាស់ដឹងនៅគុណធម៌ដែលខ្លួនមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាអារភវត្ថុទី1មនាលអវុសោទាំងឡាយមួយទៀតការងារភិក្ខុបានធ្វើរួចហើយភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាអញបានធ្វើការងាររួចហើយឯអាត្មាអញកាលដែលធ្វើការងារនោះឯងមិនអាចធ្វើទុកក្នុងចិត្តនៅពាក្យព្រានប្រដៅរបស់ព្រះពុទ្ធទាំងឡាយបានឡើយបើដូច្នោះមានតែអាត្មាអញ
តាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នូវគុណធម៌ដែលអាត្មាឯងមិនតាន់បានដល់ដើម្បីត្រាស់ដឹងនូវគុណធម៌ដែលអាត្មាឯងមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នូវគុណធម៌ដែលអាត្មាឯងមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាអារភវត្ថុទី2មនាលអវុសោទាំងឡាយមួយទៀតភិក្ខុត្រូវដើរទៅកាន់ផ្លូវភិក្ខុនោះមានគំនិតយ៉ាងនេះថាផ្លូវនឹងឯងអាត្មាឯងនឹងត្រូវដើរទៅតែកាលបើអាត្មាឯងដើរទៅកាន់ផ្លូវមិនងាយនឹងធ្វើទុកក្នុងចិត្តនៅពាក្យព្រេនប្រដៅរបស់ព្រះពុទ្ធទាំងឡាយបានទេបើដូច្នោះមានតែអាត្មាឯងតាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នូវគុណធម៌ដែលអាត្មាឯងមិនតាន់បានដល់ដើម្បីត្រាស់ដឹងនូវគុណធម៌ដែលអាត្មាឯងមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នូវគុណធម៌ដែលអាត្មាឯងមិនតាន់បានធ្វើឲ្យជាច្បាស់ភិក្ខុនោះតាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នូវគុណធម៌ដែលខ្លួនមិនតាន់បានដល់ដើម្បីត្រាស់ដឹងនូវគុណធម៌ដែលខ្លួនមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នូវគុណធម៌ដែលខ្លួនមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាអារភវត្ថុទី3មនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុទៅកាន់ផ្លូវរួចហើយភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាឯងបានដើរទៅកាន់ផ្លូវរួចហើយឯអាត្មាឯងកាលដែលដើរទៅកាន់ផ្លូវនោះឯងមិនអាចធ្វើទុកក្នុងចិត្តនៅពាក្យព្រេនប្រដៅរបស់ព្រះពុទ្ធទាំងឡាយបានឡើយបើដូច្នោះមានតែអាត្មាឯងតាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នូវគុណធម៌ដែលអាត្មាឯងមិនតាន់បានដើម្បីត្រាស់ដឹងនៅគុណធម៌ដែលអាត្មាឯងមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលអាត្មាឯងមិនតាន់បានធ្វើឲ្យជាច្បាស់ភិក្ខុនោះក៏តាំងសេចក្តីព្យាយាមដើម្បីដល់នូវគុណធម៌ដែលខ្លួនមិនតាន់បានដល់ដើម្បីត្រាស់ដឹងនៅគុណធម៌ដែលខ្លួនមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាអារភវត្ថុទី4មនាលអវុសោទាំងឡាយមួយទៀតភិក្ខុកាលដើរទៅបិណ្ឌបាតក្នុងស្រុកឬនិគមមិនបានភ័យជន់សាវម៉ងឬថ្លៃថ្លាល្មមនឹងឆ្អែតគ្រប់គ្រាន់បានភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាឯងកាលដើរទៅបិណ្ឌបាតក្នុងស្រុកឬនិគមមិនបានភ័យជន់សាវម៉ងឬថ្លៃថ្លាល្មមនឹងឆ្អែតគ្រប់គ្រាន់កាយរបស់អាត្មាឯងនោះស្រាលជាកាយគួរប្រកបការងារបានបើដូច្នោះអាត្មាឯងតាំងផ្ដើមសេចក្តីព្យាយាមដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលអាត្មាឯងមិនតាន់បានធ្វើឲ្យជាច្បាស់ភិក្ខុនោះក៏តាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នៅគុណធម៌ដែលខ្លួនមិនតាន់បានដល់ដើម្បីត្រាស់ដឹងនៅគុណធម៌ដែលខ្លួនមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់ធ្វើឲ្យជាច្បាស់នេះជាអារភវត្ថុទី5មនាលអវុសោទាំងឡាយមួយទៀតភិក្ខុកាលដើរទៅដើម្បីបិណ្ឌបាតក្នុងស្រុកឬនិគមបានភ័យជន់សាមងឬថ្លៃថ្លាល្មមនឹងឆ្អែតគ្រប់គ្រាន់បានភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាឯងកាលទៅបណ្ឌបាតក្នុងស្រុកឬនិគមបានភ័យជន់សាមងឬថ្លៃថ្លាល្មមនឹងឆ្អែតគ្រប់គ្រាន់បានហើយកាយរបស់អាត្មាឯងនោះមានកម្លាំងគួរនឹងប្រកបការងារបានបើដូច្នោះមានតែអាត្មាឯងតាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នូវគុណធម៌ដែលអាត្មាឯងមិនតាន់បានដល់ដើម្បីត្រាស់ដឹងនូវគុណធម៌ដែលអាត្មាឯងមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលអាត្មាឯងមិនតាន់បានធ្វើឲ្យជាច្បាស់ភិក្ខុនោះក៏តាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នៅគុណធម៌ដែលខ្លួនមិនតាន់បានដល់ដើម្បីត្រាស់ដឹងនៅគុណធម៌ដែលខ្លួនមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាអារភវត្ថុទី6មនាលអវុសោទាំងឡាយមួយទៀតភិក្ខុជាអ្នកទៅនឹងកើតអាពាធបន្តិចបន្តួចទេភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាឯងកើតអាពាធបន្តិចបន្តួចហើយតែអាពាធរបស់អាត្មាឯងគង់តែនឹងចម្រើនឡើងដោយហេតុនេះមិនខានបើដូច្នោះមានតែអាត្មាឯងតាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នូវគុណធម៌ដែលអាត្មាឯងមិនតាន់បានដល់ដើម្បី
ត្រាស់ដឹងនៅគុណធម៌ដែលអាត្មាអញមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលអាត្មាអញមិនតាន់បានធ្វើឲ្យជាច្បាស់ភិក្ខុនោះក៏តាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នៅគុណធម៌ដែលខ្លួនមិនតាន់បានដល់ដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់បានធ្វើឲ្យជាច្បាស់នេះជាអារភវត្ថុទី7មនាលអាវុសោទាំងឡាយមួយទៀតភិក្ខុទៅតែនឹងបានជាសះស្បើយពីជំងឺថ្មីភិក្ខុនោះមានគំនិតយ៉ាងនេះថាអាត្មាអញបានជាសះស្បើយពីជំងឺថ្មីហើយអាពាតអាត្មាអញសំជារើត្រឡប់កំរើកឡើងវិញលប់ដោយហេតុនេះមិនខានបើដូច្នោះមានតែអាត្មាអញតាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នៅគុណធម៌ដែលអាត្មាអញមិនតាន់បានដល់ដើម្បីត្រាស់ដឹងនៅគុណធម៌ដែលអាត្មាអញមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលអាត្មាអញមិនតាន់បានធ្វើឲ្យជាច្បាស់ភិក្ខុនោះក៏តាំងផ្ដើមសេចក្តីព្យាយាមដើម្បីដល់នៅគុណធម៌ដែលខ្លួនមិនតាន់បានដល់ដើម្បីត្រាស់ដឹងនៅគុណធម៌ដែលខ្លួនមិនតាន់បានត្រាស់ដឹងដើម្បីធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលខ្លួនមិនតាន់ធ្វើឲ្យជាច្បាស់នេះជាអារភវត្ថុទី8ធម៌ទាំង8នេះជាចំណែកវិសេសធម៌8ដែលយល់បានដោយក្រតើដូចម្ដេចខ្លះខណៈមិនគួរសម័យមិនគួរដើម្បីនៅប្រព្រឹត្តប្រមច្ចរិយៈមាន8យ៉ាងមនាលអាវុសោទាំងឡាយព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធត្រាស់ដឹងហើយក្នុងលោកនេះទាំងបានសម្ដែងធម៌ដែលប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់កិលេសជាធម៌ប្រព្រឹត្តទៅដើម្បីព្រះនិព្វានជាផ្លូវធ្វើដំណើរទៅកាន់សេចក្តីត្រាស់ដឹងជាធម៌ដែលព្រះសុគតទ្រង់ប្រកាសហើយដែលបុគ្គលនេះឯងត្រឡប់ជាទៅកើតក្នុងនរកវិញនេះឈ្មោះថាខណៈមិនគួរសម័យមិនគួរដើម្បីនៅប្រព្រឹត្តប្រមច្ចរិយៈទី1មនាលអាវុសោទាំងឡាយមួយទៀតព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធត្រាស់ដឹងហើយក្នុងលោកទាំងបានសម្ដែងធម៌ដែលប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់កិលេសជាធម៌ប្រព្រឹត្តទៅដើម្បីបានព្រះនិព្វានជាផ្លូវធ្វើដំណើរទៅកាន់សេចក្តីត្រាស់ដឹងជាធម៌ដែលព្រះសុគតទ្រង់ប្រកាសហើយតែបុគ្គលនេះឯងត្រឡប់ជាទៅកើតក្នុងកំណត់តិរិឆានវិញនេះឈ្មោះថាអខណៈមិនគួរសម័យមិនគួរដើម្បីនៅប្រព្រឹត្តប្រមច្ចរិយៈទី2មនាលអាវុសោទាំងឡាយមួយទៀតព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធត្រាស់ដឹងឡើងហើយក្នុងលោកទាំងបានសម្ដែងធម៌ដែលប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់កិលេសជាធម៌ប្រព្រឹត្តទៅដើម្បីព្រះនិព្វានជាផ្លូវធ្វើដំណើរទៅកាន់សេចក្តីត្រាស់ដឹងជាធម៌ដែលព្រះសុគតទ្រង់ប្រកាសហើយតែបុគ្គលនេះឯងត្រឡប់ជាទៅកើតក្នុងកំណត់ប្រែតវិស័យវិញនេះឈ្មោះថាខណៈមិនគួរសម័យមិនគួរដើម្បីនៅប្រព្រឹត្តប្រមច្ចរិយៈទី3មនាលអាវុសោទាំងឡាយមួយទៀតព្រះតថាគតអរហន្តសម្មាសម្ពុទ្ធត្រាស់ដឹងហើយក្នុងលោកទាំងបានសម្ដែងធម៌ដែលប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់កិលេសតែបុគ្គលនេះឯងត្រឡប់ទៅជាកើតក្នុងពួកទេវតាណាមួយដែលមានអាយុវែងនេះឈ្មោះថាខណៈមិនគួរសម័យមិនគួរដើម្បីនៅប្រព្រឹត្តប្រមច្ចរិយៈទី4មនាលអាវុសោទាំងឡាយមួយទៀតព្រះតថាគតអរហន្តសម្មាសម្ពុទ្ធត្រាស់ដឹងហើយក្នុងលោកទាំងបានសម្ដែងធម៌តែបុគ្គលនេះឯងត្រឡប់ជាទៅកើតក្នុងពួកមីលក្ខជនដែលជាអ្នកល្ងងខ្លៅក្នុងបច្ចន្តជនបទដែលជាប្រទេសឥតមានគតិរបស់ភិក្ខុនីឧបាសកឧបាសិកាឡើយនេះឈ្មោះថាអខណៈមិនគួរសម័យមិនគួរប្រព្រឹត្តទៅដើម្បីសម័យមិនគួរដើម្បីនៅប្រព្រឹត្តប្រមច្ចរិយៈទី5មនាលអាវុសោទាំងឡាយមួយទៀតព្រះតថាគតអរហន្តសម្មាសម្ពុទ្ធត្រាស់ដឹងហើយក្នុងលោកឯបុគ្គលនេះត្រឡប់មកកើតក្នុងមជ្ឈមជនបទដែរតែបុគ្គលនោះជាមិច្ឆាទិដ្ឋិមានសេចក្តីឃើញខុសថាទានដែលបុគ្គលឲ្យហើយគ្មានផលការបូជាធំគ្មានផលការបូជាតូចគ្មានផលវិបាករបស់កម្មទាំងឡាយដែលបុគ្គលធ្វើល្អធ្វើអាក្រក់មិនមានលោកនេះមិនមានលោកខាងមុខមិនមានមេត្តាមិនមាន
បៃតាមិនមានសត្វជាអបបតិកៈមិនមានពួកសមណៈព្រាហ្មណ៍ក្នុងលោកដែលជាអ្នកដល់នៅសេចក្តីស្ងប់រងាប់ប្រតិបត្តិត្រឹមត្រូវធ្វើឲ្យជាច្បាស់នៅលោកនេះនិងលោកខាងមុខដោយប្រាជ្ញារបស់ខ្លួនហើយទៅញ៉ាំងអ្នកដតីឲ្យដឹងផងក៏មិនមានដូច្នេះនេះឈ្មោះថាអខណៈមិនគួរសម័យមិនគួរដើម្បីនៅប្រព្រឹត្តប្រមច្ចរិយទី6មនាលអាវុសោទាំងឡាយមួយទៀតព្រះតថាគតអរហន្តសម្មាសម្ពុទ្ធបានត្រាស់ដឹងឡើងហើយក្នុងលោកឯបុគ្គលនេះបានត្រឡប់មកកើតក្នុងមជ្ឈមជនបទដែរតែបុគ្គលនោះជាអ្នកឥតប្រាជ្ញាជាមនុស្សល្ងងខ្លៅជាមនុស្សគោជាមនុស្សមិនអាចដើម្បីដឹងសេចក្តីអធិប្បាយរបស់ពាក្យដែលគេនិយាយល្អឬនិយាយអាក្រក់បានឡើយនេះឈ្មោះថាអខណៈមិនគួរសម័យមិនគួរដើម្បីនៅប្រព្រឹត្តប្រមច្ចរិយទី7មនាលអាវុសោទាំងឡាយមួយទៀតព្រះតថាគតអរហន្តសម្មាសម្ពុទ្ធមិនបានត្រាស់ដឹងឡើងក្នុងលោកទាំងមិនបានសម្ដែងធម៌ដែលប្រព្រឹត្តទៅដើម្បីស្ងប់រងាប់កិលេសប្រព្រឹត្តទៅដើម្បីបាននៅព្រះនិព្វានជាផ្លូវធ្វើដំណើរទៅកាន់សេចក្តីត្រាស់ដឹងជាធម៌ដែលព្រះសុគតទ្រង់ប្រកាសហើយបុគ្គលនេះឯងបានត្រឡប់មកកើតក្នុងមជ្ឈមជនបទហើយជាអ្នកមានប្រាជ្ញាមិនល្ងងមិនមែនជាមនុស្សគោជាអ្នកអាចដើម្បីដឹងសេចក្តីអធិប្បាយរបស់ពាក្យគេនិយាយល្អឬអាក្រក់បាននេះឈ្មោះថាគណៈមិនគួរសម័យមិនគួរដើម្បីនៅប្រព្រឹត្តប្រមច្ចរិយទី8ធម៌ទាំង8នេះយល់បានដោយក្រធម៌8ដែលគួរកើតឡើងតើដូចម្ដេចខ្លះធម៌8ដែលគួរឲ្យកើតឡើងតើដូចម្ដេចខ្លះសេចក្តីត្រេះរិះរបស់មហាបរោះ8យ៉ាងត្រេះរិះថានេះជាធម៌របស់បុគ្គលអ្នកមានសេចក្តីប្រាថ្នាតិចនេះមិនមែនជាធម៌របស់បុគ្គលអ្នកមានសេចក្តីប្រាថ្នាច្រើននេះជាធម៌របស់បុគ្គលអ្នកមានសេចក្តីសន្តោសក្នុងបច្ច័យ4នេះមិនមែនជាធម៌របស់បុគ្គលគ្មានសេចក្តីសន្តោស1នេះជាធម៌របស់បុគ្គលអ្នកមានសេចក្តីស្ងប់ស្ងាត់នេះមិនមែនជាធម៌របស់អ្នកត្រេកអរក្នុងពួកក្រុមមួយនេះជាធម៌របស់បុគ្គលអ្នកប្រារព្ធសេចក្តីព្យាយាមមិនមែនជាធម៌របស់បុគ្គលអ្នកខ្ជិលច្រអូសមួយនេះជាធម៌របស់បុគ្គលអ្នកមានស្មារតីភ្ជាប់ខ្ជួននេះមិនមែនជាធម៌របស់បុគ្គលអ្នកភ្លេចស្មារតីមួយនេះជាធម៌របស់បុគ្គលអ្នកមានចិត្តតាំងមាំនេះមិនមែនជាធម៌របស់បុគ្គលអ្នកមានចិត្តមិនតាំងមាំមួយនេះជាធម៌របស់បុគ្គលអ្នកមានបញ្ញានេះមិនមែនជាធម៌របស់បុគ្គលអ្នកឥតបញ្ញាមួយនេះជាធម៌របស់បុគ្គលអ្នកមានសេចក្តីត្រេកអរក្នុងដំណើរមិនយឺតយូរមានតម្រេកក្នុងដំណើរមិនយឺតយូរនេះជាធម៌របស់បុគ្គលអ្នកមានសេចក្តីត្រេកអរក្នុងដំណើរយឺតយូរមានតម្រេកក្នុងដំណើរយឺតយូរមួយធម៌ទាំង8នេះគួរឲ្យកើតឡើងធម៌8ដែលគួរដឹងច្បាស់ទៅដូចម្ដេចខ្លះអភិភាយតនៈហេតុជាគ្រឿងគ្រប់សង្កត់នៅធម៌ជាសត្រូវផងនៅអារម្មណ៍ផង8យ៉ាងគឺបុគ្គលពួកខ្លះមានសេចក្តីសម្គាល់នៅរូបខាងក្នុងឃើញនៅរូបខាងក្រៅមានប្រមាណតិចមានពណ៌ល្អឬពណ៌អាក្រក់គ្រប់សង្កត់នៅរូបទាំងនោះហើយមានសេចក្តីសម្គាល់យ៉ាងនេះថាអាត្មាអញដឹងអាត្មាអញឃើញដូច្នេះនេះជាអភិភាយតនៈទី1បុគ្គលពួកមួយមានសេចក្តីសម្គាល់នៅរូបខាងក្នុងឃើញនៅរូបខាងក្រៅមានប្រមាណច្រើនមានពណ៌ល្អឬពណ៌អាក្រក់គ្រប់សង្កត់នៅរូបទាំងនោះហើយមានសេចក្តីសម្គាល់យ៉ាងនេះថាអាត្មាអញដឹងអាត្មាអញឃើញដូច្នេះនេះជាអភិភាយតនៈទី2បុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអរូបខាងក្នុងឃើញនៅរូបខាងក្រៅមានប្រមាណតិចមានពណ៌ល្អឬពណ៌អាក្រក់គ្រប់សង្កត់នៅរូបទាំងនោះហើយមានសេចក្តីសម្គាល់យ៉ាងនេះថាអាត្មាអញដឹងអាត្មាអញឃើញដូច្នេះនេះជាអភិភាយតនៈទី3បុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអរូបខាងក្នុងឃើញនៅរូបខាងក្រៅមានប្រមាណច្រើនមានពណ៌ល្អឬពណ៌អាក្រក់គ្រប់សង្កត់នៅរូបទាំងនោះហើយមានសេចក្តីសម្គាល់យ៉ាងនេះថាអាត្មាអញដឹងអាត្មាអញឃើញដូច្នេះនេះជាអភិភាយតនៈទី4
បុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអារូបខាងក្នុងហើយឃើញនៅរូបខាងក្រៅជារូបខៀវមានពណ៌ខៀវជាទីចង្អុលប្រាប់ថានេះមានពណ៌ខៀវមានពន្លឺខៀវប្រៀបដូចជាផ្កាត្រកៀកខៀវមានពណ៌ខៀវជាទីចង្អុលប្រាប់ថានេះមានពណ៌ខៀវមានពន្លឺខៀវពុំនោះសោតរូបនោះប្រៀបដូចជាសម្ពុតដែលកើតក្នុងក្រុងពារាណសីមានសាច់មាត់ទាំងពីរខាងហៅថាសម្ពុតខៀវមានពណ៌ខៀវជាទីចង្អុលប្រាប់ថានេះមានពណ៌ខៀវមានពន្លឺខៀវយ៉ាងណាមិញបុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអរូបខាងក្នុងឃើញនៅរូបខាងក្រៅជាពណ៌ខៀវជារូបខៀវជាពណ៌ខៀវជាទីចង្អុលប្រាប់ថានេះមានពណ៌ខៀវមានពន្លឺខៀវគ្របសង្កត់នៅរូបទាំងនោះហើយមានសេចក្តីសម្គាល់យ៉ាងនេះថាអាត្មាអញដឹងអាត្មាអញឃើញដូច្នេះក៏យ៉ាងនោះឯងនេះជាអភិភាយតនៈទី5បុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអារូបខាងក្នុងឃើញនៅរូបខាងក្រៅជារូបលឿងមានពណ៌លឿងជាទីចង្អុលប្រាប់ថានេះមានពណ៌លឿងមានពន្លឺលឿងប្រៀបដូចជាផ្កាកនិកាលឿងមានពណ៌លឿងជាទីចង្អុលប្រាប់ថានេះមានពណ៌លឿងមានពន្លឺលឿងពុំនោះសោតរូបនោះប្រៀបដូចជាសម្ពុតដែលកើតក្នុងក្រុងពារាណសីមានសាច់មាត់ទាំងពីរខាងហៅថាសម្ពុតលឿងមានពណ៌លឿងជាទីចង្អុលប្រាប់ថានេះមានពណ៌លឿងមានពន្លឺលឿងយ៉ាងណាមិញបុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអរូបខាងក្នុងឃើញនៅរូបខាងក្រៅជារូបលឿងមានពណ៌លឿងជាទីចង្អុលប្រាប់ថានេះមានពណ៌លឿងមានពន្លឺលឿងគ្របសង្កត់នៅរូបទាំងនោះឃើញមានសេចក្តីសម្គាល់យ៉ាងនេះថាអាត្មាអញដឹងអាត្មាអញឃើញដូច្នេះក៏យ៉ាងនោះឯងនេះជាអភិភាយតនៈទី6បុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអរូបខាងក្នុងឃើញនៅរូបខាងក្រៅជារូបក្រហមមានពណ៌ក្រហមជាទីចង្អុលប្រាប់ថានេះមានពណ៌ក្រហមមានពន្លឺក្រហមប្រៀបដូចជាផ្កាច្បារក្រហមមានពណ៌ក្រហមជាទីចង្អុលប្រាប់ថានេះមានពណ៌ក្រហមមានពន្លឺក្រហមពុំនោះសោតរូបនោះប្រៀបដូចជាសម្ពុតដែលកើតក្នុងក្រុងពារាណសីមានសាច់មាត់ទាំងពីរខាងហៅថាសម្ពុតក្រហមមានពណ៌ក្រហមជាទីចង្អុលប្រាប់ថានេះមានពណ៌ក្រហមមានពន្លឺក្រហមយ៉ាងណាមិញបុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអរូបខាងក្នុងឃើញនៅរូបខាងក្រៅជារូបក្រហមមានពណ៌ក្រហមជាទីចង្អុលប្រាប់ថានេះមានពណ៌ក្រហមមានពន្លឺក្រហមគ្រប់សង្កត់នៅរូបទាំងនោះហើយមានសេចក្តីសម្គាល់យ៉ាងនេះថាអាត្មាអញដឹងអាត្មាអញឃើញដូច្នេះក៏យ៉ាងនោះដែរនេះជាអភិភាយតនៈទី7បុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអរូបខាងក្នុងឃើញនៅរូបខាងក្រៅជារូបសមានពណ៌សជាទីចង្អុលប្រាប់ថានេះមានពណ៌សមានពន្លឺសប្រៀបដូចជាផ្កាយព្រឹកដែលសមានពណ៌សជាទីចង្អុលប្រាប់ថានេះមានពណ៌សមានពន្លឺសពុំនោះសោតរូបនោះប្រៀបដូចជាសម្ពុតដែលកើតក្នុងក្រុងពារាណសីមានសាច់មាត់ទាំងពីរខាងហៅថាសម្ពុតសមានពណ៌សជាទីចង្អុលប្រាប់ថានេះមានពណ៌សមានពន្លឺសយ៉ាងណាមិញបុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអរូបខាងក្នុងឃើញនៅរូបខាងក្រៅជារូបសមានពណ៌សជាទីចង្អុលប្រាប់ថានេះមានពណ៌សមានពន្លឺសគ្រប់សង្កត់នៅរូបទាំងនោះហើយមានសេចក្តីសម្គាល់យ៉ាងនេះថាអាត្មាអញដឹងអាត្មាអញឃើញដូច្នេះក៏យ៉ាងនោះឯងនេះជាអភិភាយតនៈទី8ធម៌ទាំង8នេះគួរដឹងច្បាស់ធម៌8ដែលគួរធ្វើឲ្យជាច្បាស់តើដោយម្ដេចខ្លះវិមោក្ខ8ប្រការបុគ្គលបានរូបឈានរមែងឃើញនៅរូបគឺកសិណទាំងឡាយមាននិលកសិណជាដើមនេះជាវិមោក្ខទី1បុគ្គលពួកមួយមានសេចក្តីសម្គាល់នៅអរូបខាងក្នុងរមែងឃើញនៅរូបខាងក្រៅទាំងឡាយគឺកសិណមាននិលកសិណជាដើមនេះជាវិមោក្ខទី2
បុគ្គលមានចិត្តចុះសុបកាន់ឈានក្នុងវណ្ណកសិណដ៏បរិសុទ្ធនេះជាវិមុខទី3បុគ្គលដែលកន្លងនៅរូបសញ្ញាដល់នៅសេចក្តីវិនិច្ឆ័យនៃបដិខសញ្ញាមិនបានធ្វើទុកក្នុងចិត្តនៅនិណតសញ្ញាដោយប្រការទាំងពួងហើយបានដល់នៅអាកាសានញ្ចយតនឈានព្រោះធ្វើទុកក្នុងចិត្តថាអាកាសមិនមានទីបំផុតដូច្នេះនេះជាវិមុខទី4បុគ្គលដែលកន្លងនៅអាកាសានញ្ចយតនឈានដោយប្រការទាំងពួងហើយបានដល់នៅវិញ្ញាណញ្ចយតនឈានព្រោះធ្វើទុកក្នុងចិត្តថាវិញ្ញាណមិនមានទីបំផុតដូច្នេះនេះជាវិមុខទី5បុគ្គលដែលកន្លងនៅវិញ្ញាណញ្ចយតនឈានដោយប្រការទាំងពួងឃើញបានដល់នៅអកិញ្ចញ្ញយតនឈានព្រោះធ្វើទុកក្នុងចិត្តថាអ្វីតិចតួចមិនមានដូច្នេះនេះជាវិមុខទី6បុគ្គលដែលកន្លងនៅអកិញ្ចញ្ញយតនឈានដោយប្រការទាំងពួងហើយបានដល់នៅនេវសញ្ញានាសញ្ញាយតនឈាននេះជាវិមុខទី7បុគ្គលដែលកន្លងនៅនេវសញ្ញានាសញ្ញាយតនឈានដោយប្រការទាំងពួងហើយបានដល់នៅសញ្ញាវេទយតនិរោធសេចក្តីរលត់នៃសញ្ញានិងវេទនានេះជាវិមុខទី8ធម៌ទាំង8នេះគួរធ្វើជាច្បាស់ធម៌ទាំង80នេះជាធម៌ពិតធម៌មែនធម៌ទៀងទាត់មិនប្រែប្រួលជាយ៉ាងដទៃឡើយដែលព្រះតថាគតបានត្រាស់ដឹងហើយដោយប្រពៃដោយប្រការដូចនេះធម៌9មានឧបការៈច្រើនធម៌9គួរចម្រើនធម៌9គួរកំណត់ដឹងធម៌9គួរលះបង់ធម៌9ជាចំណែកនៃសេចក្តីវិន័យធម៌9ជាចំណែកវិសេសធម៌9យល់បានដោយក្រធម៌9គួរឲ្យកើតឡើងធម៌9គួរដឹងច្បាស់ធម៌9គួរធ្វើឲ្យជាច្បាស់ធម៌9មានឧបការៈច្រើនតែដូចម្ដេចខ្លះធម៌ដែលមានយោនិសោមនសិការៈជាឬ9យ៉ាងការភិក្ខុធ្វើទុកក្នុងចិត្តដោយឧបាយប្រាជ្ញាសេចក្តីត្រេកអរទន់ក៏កើតឡើងមួយការលោកត្រេកអរហើយសេចក្តីឆ្អែតចិត្តក៏កើតឡើងមួយការលោកមានសេចក្តីឆ្អែតចិត្តកើតឡើងហើយកាយក៏ស្ងប់រងាប់មួយលុះលោកមានកាយស្ងប់រងាប់ហើយក៏បានសោយសេចក្តីសុខមួយលុះលោកមានសេចក្តីសុខហើយចិត្តក៏តាំងនៅមាំមួយលុះលោកមានចិត្តតាំងនៅមាំហើយក៏ដឹងឃើញច្បាស់តាមសភាវៈពិតមួយបានឃើញច្បាស់តាមសភាវៈពិតហើយតែនឿយណាយដោយខ្លួនឯងមួយលុះលោកនឿយណាយហើយរមែងប្រាសចាកដំរេករមែងផុតស្រឡះចាកដំរេកមួយធម៌ទាំង9នេះមានឧបការៈច្រើនធម៌9ដែលគួរចម្រើនទៅដូចម្ដេចខ្លះអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធ9យ៉ាងគឺសីលវិសុទ្ធិជាអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធមួយចិត្តវិសុទ្ធិជាអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធមួយទិដ្ឋិវិសុទ្ធិជាអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធមួយកាង្ខាវិតរណវិសុទ្ធិជាអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធមួយមេគញ្ញាណទេសនវិសុទ្ធិជាអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធមួយបដិបទាញ្ញាណទេសនវិសុទ្ធិជាអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធមួយញាណទេសនវិសុទ្ធិជាអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធមួយបញ្ញាវិសុទ្ធិជាអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធមួយវិមុតតិវិសុទ្ធិជាអង្គនៃសេចក្តីព្យាយាមដើម្បីសេចក្តីបរិសុទ្ធមួយធម៌ទាំង9នេះគួរចម្រើនធម៌9ដែលគួរកំណត់ដឹងតើដូចម្ដេចខ្លះសត្តាវាសៈប្រទេសជាទីនៅរបស់សត្វមាន9មនាលអាវុសោទាំងឡាយសត្វទាំងឡាយមានកាយផ្សេងគ្នាមានសញ្ញាផ្សេងគ្នាក៏មានដោយពួកមនុស្សនិងទេវតាពួកខ្លះនិងអសុរកាយពួកខ្លះនេះជាសត្តាវាសៈទី1មនាលអាវុសោទាំងឡាយសត្វទាំងឡាយមានកាយផ្សេងគ្នាតែមានសញ្ញាដូចគ្នាក៏មានពួកព្រហ្មកាយិកៈទេវតាដែលកើតក្នុងជន្មបឋមឈានភូមិនេះជាសត្តាវាសៈទី2មនាលអាវុសោទាំងឡាយសត្វទាំងឡាយមានកាយដូចគ្នាតែមានសញ្ញាផ្សេងគ្នាក៏មានដោយពួកទេវតាក្នុងចន្ទអប្សរៈនេះជាសត្តាវាសៈទី3
មនាលអាវុសោទាំងឡាយសត្វទាំងឡាយមានកាយដូចគ្នាមានសញ្ញាដូចគ្នាក៏មានដោយពួកទេវតាក្នុងចន្ទសុភកណ្ណហៈនេះជាសត្តាវាសៈទី4មនាលអាវុសោទាំងឡាយសត្វទាំងឡាយអត់សញ្ញាអត់មានសោយអារម្មណ៍ដោយពួកទេវតាជាអសញ្ញសត្វនេះជាសត្តាវាសៈទី5មនាលអាវុសោទាំងឡាយសត្វទាំងឡាយលុះបានកន្លងនៅរូបសញ្ញាបានរងាប់នៅបដិខសញ្ញាមិនបានធ្វើទុកក្នុងចិត្តនៅមានណតសញ្ញាដោយប្រការទាំងពួងហើយចូលដល់អាកាសានញ្ញយតនឈានដោយបរិកម្មថាអាកាសមិនមានទីបំផុតដូច្នេះក៏មាននេះជាសត្តាវាសៈទី6មនាលអាវុសោទាំងឡាយសត្វទាំងឡាយកន្លងនៅអាកាសានញ្ញយតនឈានដោយប្រការទាំងពួងក៏បានចូលដល់វិញ្ញាណញ្ញយតនៈដោយបរិកម្មថាវិញ្ញាណមិនមានទីបំផុតដូច្នេះក៏មាននេះជាសត្តាវាសៈទី7មនាលអាវុសោទាំងឡាយកន្លងនៅវិញ្ញាណញ្ញយតនៈដោយប្រការទាំងពួងក៏បានចូលដល់អកិញ្ចញ្ញយតនៈឈានដោយបរិកម្មថាវត្ថុតិចតួចមិនមានដូច្នេះក៏មាននេះជាសត្តាវាសៈទី8មនាលអាវុសោទាំងឡាយសត្វទាំងឡាយកន្លងនៅអកិញ្ចញ្ញយតនៈឈានដោយប្រការទាំងពួងហើយចូលដល់នេវសញ្ញានាសញ្ញាយតនៈឈានដោយបរិកម្មថារបស់នេះល្អិតរបស់នេះឧត្តមដូច្នេះក៏មាននេះជាសត្តាវាសៈទី9ធម៌ទាំង9នេះគួរកំណត់ដឹងធម៌9ដែលគួរលះបង់ទៅដោយម្ដេចខ្លះធម៌ដែលមានតណ្ហាជាឫសគល់9យ៉ាងគឺការអាស្រ័យតណ្ហាទើបមានការស្វែងរកមួយអាស្រ័យការស្វែងរកទើបមានលៀបមួយអាស្រ័យលៀបទើបកើតសេចក្តីត្រេះរិះមួយអាស្រ័យសេចក្តីត្រេះរិះទើបកើតសេចក្តីប្រាថ្នាសេចក្តីត្រេកអរមួយអាស្រ័យសេចក្តីប្រាថ្នាសេចក្តីត្រេកអរទើបកើតសេចក្តីជឿសុបមួយអាស្រ័យសេចក្តីជឿសុបទើបកើតការហួងហែងទុកមួយអាស្រ័យការហួងហែងទុកទើបកើតសេចក្តីកំណាញ់មួយអាស្រ័យសេចក្តីកំណាញ់ទើបកើតការរក្សាទុកមួយអាស្រ័យនៅការរក្សាទុកជាហេតុហើយទើបអកុសលធម៌ទាំងឡាយដល់លាមកជាច្រើនគឺការកាន់ដំបងកាន់គ្រឿងសត្រាវុធឆ្លោះទាស់ទែងជជែកគ្នាថាឯងទាំងនិយាយញុះញង់និយាយកុហកក៏ប្រព្រឹត្តទៅមួយធម៌ទាំង9នេះគួរលះបង់ធម៌9ជាចំណែកនៃសេចក្តីវិនិច្ឆ័យទៅដូចម្ដេចខ្លះអខិតវត្ថុហេតុនៃការចងគំនុំ9យ៉ាងគឺបុគ្គលចងគំនុំដោយគិតថាអ្នកនេះបានប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់អញហើយមួយចងគំនុំដោយគិតថាអ្នកនេះកំពុងប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់អញមួយចងគំនុំដោយគិតថាអ្នកនេះនឹងប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់អញមួយចងគំនុំដោយគិតថាអ្នកនេះបានប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់បុគ្គលជាទីស្រឡាញ់ជាទីកប់ចិត្តរបស់អញហើយមួយចងគំនុំដោយគិតថាអ្នកនេះកំពុងតែប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់បុគ្គលអ្នកជាទីស្រឡាញ់ជាទីកប់ចិត្តរបស់អញមួយចងគំនុំដោយគិតថាអ្នកនេះនឹងប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់បុគ្គលជាទីស្រឡាញ់ជាទីកប់ចិត្តរបស់អញមួយចងគំនុំដោយគិតថាអ្នកនេះបានប្រព្រឹត្តអំពើជាប្រយោជន៍ដល់បុគ្គលមិនជាទីស្រឡាញ់មិនជាទីកប់ចិត្តរបស់អញហើយមួយចងគំនុំដោយគិតថាអ្នកនេះកំពុងតែប្រព្រឹត្តអំពើជាប្រយោជន៍ដល់បុគ្គលមិនជាទីស្រឡាញ់មិនជាទីកប់ចិត្តរបស់អញមួយចងគំនុំដោយគិតថាអ្នកនេះនឹងប្រព្រឹត្តអំពើជាប្រយោជន៍ដល់បុគ្គលមិនជាទីស្រឡាញ់មិនជាទីកប់ចិត្តរបស់អញមួយធម៌ទាំង9នេះជាចំណែកនៃសេចក្តីវិនិច្ឆ័យធម៌9ជាចំណែកវិសេសតើដូចម្ដេចខ្លះអខិតតបដិវិន័យហេតុសម្រាប់កំចាត់បងគំនុំ9យ៉ាងគឺបុគ្គលកំចាត់បងគំនុំដោយគិតថាអ្នកនេះបានប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់អាត្មាអញហើយព្រោះហេតុនោះបើអាត្មាអញធ្វើតបទៅអ្នកនេះវិញតើនឹងបានជាការអ្វីមួយបុគ្គលកំចាត់បងនៅគំនុំដោយគិតថាអ្នកនេះកំពុងប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់អាត្មាអញព្រោះហេតុនោះបើអាត្មាអញធ្វើតបទៅអ្នកនេះវិញ
តើនឹងបានជាការអ្វីមួយបុគ្គលកំចាត់បងនៅគំនុំដោយគិតថាអ្នកនេះនឹងប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់អាត្មាអញព្រោះហេតុនោះបើអាត្មាអញធ្វើតបទៅអ្នកនេះវិញតើនឹងបានជាការអ្វីមួយបុគ្គលកំចាត់បងនៅគំនុំដោយគិតថាអ្នកនេះបានប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់បុគ្គលជាទីស្រឡាញ់ជាទីកប់ចិត្តរបស់អាត្មាអញហើយព្រោះហេតុនោះបើអាត្មាអញធ្វើតបទៅអ្នកនេះវិញតើនឹងបានជាការអ្វីមួយបុគ្គលកំចាត់បងនៅគំនុំដោយគិតថាអ្នកនេះកំពុងតែប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់បុគ្គលជាទីស្រឡាញ់ជាទីកប់ចិត្តរបស់អាត្មាអញព្រោះហេតុនោះបើអាត្មាអញធ្វើតបទៅអ្នកនេះវិញតើនឹងបានជាការអ្វីមួយបុគ្គលកំចាត់បងនៅគំនុំដោយគិតថាអ្នកនេះនឹងប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់បុគ្គលជាទីស្រឡាញ់ជាទីកប់ចិត្តរបស់អាត្មាអញព្រោះហេតុនោះបើអាត្មាអញធ្វើតបទៅអ្នកនេះវិញតើនឹងបានជាការអ្វីមួយបុគ្គលកំចាត់បងនៅគំនុំដោយគិតថាអ្នកនេះបានប្រព្រឹត្តអំពើមិនជាប្រយោជន៍ដល់បុគ្គលដែលមិនជាទីស្រឡាញ់មិនជាទីកប់ចិត្តរបស់អាត្មាអញហើយព្រោះហេតុនោះបើអាត្មាអញធ្វើតបទៅអ្នកនេះវិញតើនឹងបានជាការអ្វីមួយបុគ្គលកំចាត់បងនៅគំនុំដោយគិតថាអ្នកនេះកំពុងតែប្រព្រឹត្តអំពើជាប្រយោជន៍ដល់បុគ្គលមិនជាទីស្រឡាញ់មិនជាទីកប់ចិត្តរបស់អាត្មាអញព្រោះហេតុនោះបើអាត្មាអញធ្វើតបទៅអ្នកនេះវិញតើនឹងបានជាការអ្វីមួយបុគ្គលកំចាត់បងនៅគំនុំដោយគិតថាអ្នកនេះនឹងប្រព្រឹត្តអំពើជាប្រយោជន៍ដល់បុគ្គលមិនជាទីស្រឡាញ់មិនជាទីកប់ចិត្តរបស់អាត្មាអញព្រោះហេតុនោះបើអាត្មាអញធ្វើតបទៅអ្នកនេះវិញតើនឹងបានជាការអ្វីមួយពូទាំង9នេះជាចំណែកវិសេសពូ9ដែលយល់បានដោយក្រតើដូចម្ដេចខ្លះពូផ្សេង9យ៉ាងគឺផស្សៈផ្សេងអាស្រ័យធាតុផ្សេងហើយទើបកើតឡើងមួយវេទនាផ្សេងអាស្រ័យផស្សៈផ្សេងហើយទើបកើតឡើងមួយសញ្ញាផ្សេងអាស្រ័យវេទនាផ្សេងហើយទើបកើតឡើងមួយសេចក្តីត្រេះរិះផ្សេងអាស្រ័យសញ្ញាផ្សេងហើយទើបកើតឡើងមួយសេចក្តីប្រាថ្នាផ្សេងអាស្រ័យសេចក្តីត្រេះរិះផ្សេងហើយទើបកើតឡើងមួយសេចក្តីក្តៅក្រហាយផ្សេងអាស្រ័យសេចក្តីប្រាថ្នាផ្សេងហើយទើបកើតឡើងមួយការស្វែងរកផ្សេងអាស្រ័យសេចក្តីក្តៅក្រហាយផ្សេងទើបកើតឡើងមួយលៀបផ្សេងអាស្រ័យការស្វែងរកផ្សេងហើយទើបកើតឡើងមួយធម៌ទាំង9នេះយល់បានដោយក្រធម៌9ដែលគួរឲ្យកើតឡើងតើដូចម្ដេចខ្លះសេចក្តីសម្គាល់9យ៉ាងគឺសេចក្តីសម្គាល់ថាមិនល្អមួយសេចក្តីសម្គាល់ដោយមរណានុបស្សនាញាណមួយសេចក្តីសម្គាល់ក្នុងអាហារថាជារបស់គូខ្ពើមួយសេចក្តីសម្គាល់របស់បុគ្គលអ្នកមិនត្រេកអរក្នុងលោកទាំងពួងមួយសេចក្តីសម្គាល់ថាមិនទៀងមួយសេចក្តីសម្គាល់ក្នុងរបស់ដែលមិនទៀងថាជាទុក្ខមួយសេចក្តីសម្គាល់ក្នុងរបស់ដែលជាទុក្ខថាមិនមែនជារបស់ខ្លួនមួយសេចក្តីសម្គាល់នៅរបស់ដែលត្រូវលះបង់មួយសេចក្តីសម្គាល់ថាគួរនឿយណាយមួយធម៌ទាំង9នេះគួរឲ្យកើតឡើងធម៌9នៃគួរដឹងច្បាស់តើដូចម្ដេចខ្លះអនុពពវិហារធម៌ជាគ្រឿងសម្រេចសម្រាននៅតាមលំដាប់9យ៉ាងមនាលអវុសោទាំងឡាយភិក្ខុក្នុងសាសនានេះស្ងាត់ចាកអកុសលធម៌ទាំងឡាយហើយក៏បានចូលដល់បឋមฌានដែលប្រកបដោយវិតកវិចារៈនិងបិតិសុខៈដែលកើតអំពីសេចក្តីស្ងប់ស្ងាត់មួយលុះរងាប់វិតកៈនិងវិចារៈទាំងឡាយហើយក៏បានចូលទុតិយฌានជាទីភោផង់ប្រព្រឹត្តទៅខាងក្នុងដោយញ៉ាំងចិត្តជាសមាធិឲ្យកើតឡើងគ្មានវិតកៈវិចារៈមានតែបិតិនិងសុខៈដែលកើតអំពីសមាធិមួយលុះលះបង់បិតិចេញហើយជាបុគ្គលប្រងើយកន្តើយប្រកបដោយសតិនិងសម្បជញ្ញៈសោយសុខដោយកាយផងក៏បានចូលដល់តតិយฌានដែលព្រះអរិយទាំងឡាយតែងសម្ដែងថា
បុគ្គលអ្នកបានតតិយឈានរមែងជាអ្នកមានចិត្តប្រងើយមានស្មារតីនៅជាសុខដូចឆ្នេះមួយលុះលះបង់នៅសុខផងលះបង់នៅទុក្ខផងរលត់នៅសងមនោនិងទោមនោអំពីមុនផងក៏បានចូលដល់ចតុតឈានឥតសុខឥត